អញ្ចឹងញោមបើកទៅសៀវភៅជំនួយញោមណាសៀវភៅជំនួយហ្នឹងអាចចោះដាក់កងណាក៏នៅទំព័រទី10 បងហ្នឹងអរគុណគុណចាស់ ហើយញោមបើកមើលនៅទំព័រទី10ទៅអក្សរ គុណចាស់គ្រូ អក្សរតូចពេកមើលឃើញអត់ញោម អត់អីគុណចាស់គ្រូ អត់ច្បាស់គ្រូ ច្បាស់ ក្នុង តា សៀវភៅហ្នឹងអាត្មាព្យាយាមដាក់អក្សរធំធំដែរហ្នឹងតែវាដាក់បានតែប៉ុណ្្នឹង កណាអរគុណគុណចាស់គ្រូ ព្រោះអីញោមដែលវ័យអាយុយ៉ាងច្រើនអញ្ចឹងអក្សរដល់ធំធំមិនមើលច្បាស់ បើអក្សរហ្នឹងធំហើយទៀត ក៏អញ្ចឹងយើងចូលមកដល់កន្លែងទំព័រទី10ព្រោះយើងរៀនហ្នឹងគឺយមកៈញោមណាយមកៈទាំងអស់មាន10អានេះរៀនមូលយមកៈ មូល ហើយនៅក្នុងមូលយមកៈហ្នឹងយកគេហៅថាយកមេតិកានៅក្នុងធម្មសង្កណីហ្នឹងមកសម្ដែងដែរញោមអញ្ចឹងយកកុសលតិកៈណាគឺកុសលតិកៈហ្នឹងមាន3បទណាញោមមានកុសលបទអកុសលបទអព្យាកតបទដល់ទៅពេលឈ្មោះតិកៈហ្នឹងគេហៅថាតិកៈហ្នឹងមានពួក3ហ្នឹងណាឬក៏ថ្ងៃយើងហៅថាមានបទមាន3បទហ្នឹងហើយយកកុសលៈហ្នឹងកុសលហ្នឹងមកដាក់ឈ្មោះព្រោះនៅមានអកុសលៈអកុសលបទអព្យាកតបទមួយទៀតហើយនឹងនាមបទណាហើយដែលយើងរៀនមកហ្នឹងយកតាមធម្មសង្កណីហ្នឹងគឺកុសលាធម្មាព្រោះដល់ទៅពេលយើងយកមកសួរបែបនៅក្នុងមូលយមកៈព្រះអង្គសួរជាយេកេចេអានេះបន្ថែមយេកេចេចឹងមកណាកុសលាធម្មាព្រោះប្រែថាពួកធម៌ណាមួយជាកុសលឬក៏ប្រែថាពួកធម៌ទាំងអស់ណាជាកុសលព្រោះអីលោកប្រាប់ថាពាក្យថាយេកេចេហ្នឹងស្មើគ្នាជាមួយនឹងសកលៈញោមហើយសកលៈហ្នឹងប្រែថាទាំងអស់អញ្ចឹងយើងអាចប្រែថាពួកធម៌ទាំងអស់ណាជាកុសលក៏បានពួកធម៌ណាមួយជាកុសលក៏បានណាមួយហ្នឹងមិនមែនយកតែមួយណាយកទាំងអស់ហ្នឹងឯងណាកន្លែងណាខ្លះជាកុសលយកមកទាំងអស់ហើយក្នុងបៃដកខ្មែរយើងប្រែអញ្ចឹងណាញោមពួកធម៌ណាមួយយើងយកតាមបៃដកខ្មែរក៏អញ្ចឹងបទទី1ដែលនាំមកសម្ដែងហ្នឹងគឺកុសលបទព្រោះអីកុសលតិកៈហ្នឹងមាន3បទអញ្ចឹងកុសលបទអកុសលបទអព្យាកតបទក៏ហើយថែមនាមបទមួយទៀតហើយអញ្ចឹងយើងមើលអង្គធម៌ណាព្រោះអង្គធម៌អថងបានន័យថាអង្គធម៌ញោមណាអសញ្ញាស្មើហ្នឹងបានដល់អង្គធម៌បានដល់កុសលចិត្ត21ចេតសិក38អាហ្នឹងកុសលាធម្មាញោមញោមបើកទៅទំព័រទី10ណាញោមចូលមកក្រោយៗណានៅទំព័រទី10អញ្ចឹងយើងទិញណាញោមទិញពាក្យហ្នឹងអញ្ចឹងព្រោះតែទិញតទិញមក4ម៉ាត់ហ្នឹងយេកេចេកុសលាធម្មាយេកេចេកុសលាធម្មាពួកធម៌ណាមួយជាកុសលពួកធម៌ណាមួយជាកុសលព្រោះឲ្យតែឃើញពាក្យហ្នឹងអញ្ចឹងយើងប្រែបានណាហ្នឹងហើយដល់អង្គធម៌កុសលចិត្ត21ហ្នឹងគេបែងចែកទៅមាន21ហ្នឹងមានប៉ុន្មានខ្លះញោម21ហ្នឹងមានមហាកុសលចិត្ត 8 មានរូបាវចរកុសលចិត្ត 5 ណារូបាវចរកុសលចិត្ត4និងលោកុត្តរកុសលចិត្ត 4កណាលោកុត្តរកុសលហ្នឹងគឺមគ្គណាមគ្គ4ណានឹងឯងណាពាក្យថាកុសលាធម្មាបងអញ្ចឹងមានមហាកុសលចិត្ត8ចេតសិកប្រកប38ណាហើយមានអីទៀតមានរូបាវចរកុសលចិត្ត5ចេតសិក35អរូបាវចរកុសលចិត្ត4 ណា ក៏ចេតសិក3 ដូច30 33គុណចា 30កុដ កណា បាទហើយនឹងលោកតរៈកុសលគឺមគ្គ4ចេតសិក3 36 36 36ដល់សរុបចូលគ្នាទាំងអស់ហ្នឹងទៅក៏ 38 បានកុសលចិត្ត 38 21ចេតសិកសរុបចូលគ្នាទាំងអស់បាន 38 38 ណា នឹងគឺកុសលាធម្មាឬយេកេចេកុសលាធម្មាអញ្ចឹងណាបងហើយយើងរៀនហ្នឹងរៀនយមកៈទាំងអស់ហ្នឹងរៀនមូលយមកៈឡើយហ្នឹងលោកសំដែងជាន័យហ្នឹងមាន4ន័យញោមណា4ន័យឲ្យគេខ្លះញោមថាមើលមូលន័យមូលមូលន័យថា មូលករណី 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 ករណី ថា មូលន័យ មូលមូលន័យមូលមូលា មូលករណីមូលមូលករណី មូលកណីមូលមូល កា មូល មូលមូលកា កា ក៏ន័យយើងថែមន័យមែនណាតែនេះអាត្មាសេទៅជានេះចឹងណាបងមូលន័យបល័យនៅខាងចុងសម្គាល់ថាមូលាអញ្ចឹងណាញោម ណា មូលាមូលានិចអីចឹងក៏ដាក់ក៏បានដែរឲ្យតែមូលាមូឡាំងអីចឹងណាបានដូចគ្នានឹងហើយមួយទៀតមូលៈមូលន័យចឹងយើងឃើញក្នុងរូបបែបបល័យហ្នឹងគឺមូលៈមូលាមូលកណីមូលៈមូលកាមូលកណីមូលកាណាយើងដកន័យចេញណាហើយនឹងមូលៈមូលកណីទៅជាមូលៈមូលកាអូហើយចឹងយើងមើលពាក្យប្រែណាអាហ្នឹងយកបន្តិចណាបន្តិចពាក្យប្រែហ្នឹងឲ្យចាំមកអញ្ចឹងយមកៈ4ន័យហ្នឹង3យមកៈយមកៈនេះគេហៅថាមូលយមកៈបងហើយទី2អេ អេ កេកមូល មូលយមកៈ យមកៈ ដល់ពេលទី3អញ្ញមូលយមកៈយមកៈមួយមួយហ្នឹងសុទ្ធតែមាន4ន័យដូច ដូចគ្នា ដូចគ្នាបងណាអញ្ចឹងញោមមកមើលមូលយមកៈហ្នឹងមាន4ន័យហ្នឹងគឺមានបល័យពាក្យប្រែអង្គធម៌ហ្នឹងអញ្ចឹងណាបងអញ្ចឹងយើងអាចថាចេះណាពេលយើងទិញតាមបល័យប្រែសិនទោះយើងធ្លាប់ទិញអញ្ចឹងណាហើយយើងដាក់អង្គធម៌បញ្ចូលក៏បានដែរណាឧទាហរណ៍យើងយកបល័យប្រែអញ្ចឹងយើងថាមូលយមកੰកុសលមូលាឈ្មោះថាកុសលមូលកុសលមូលមូលាឈ្មោះថាមូលដែលជាកុសលមូលកុសលមូលកាមានមូលដែលជាកុសលកុសលមូលមូលកាមានមូលដែលជាកុសលមូលហ្នឹងចឹងណាបងអញ្ចឹងយើងទិញតាមហ្នឹងចឹងទៅបងហើយបានមកឯកមូលយមកੰកុសលមូលេនាងឯកមូលាមានមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលមូលាមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលកាមានមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលមូលកាមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលនឹងញោមតែងប្រែអញ្ចឹងណាអញ្ញមញ្ញមូលយមកੰកុសលមូលេនាងអញ្ញមញ្ញមូលាឈ្មោះថាជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនាងអញ្ញមញ្ញមូលមូលាឈ្មោះថាមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនៈអញ្ញមញ្ញមូលកាមានមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនៈអញ្ញមញ្ញមូលមូលកាមានមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអញ្ចឹងញោមចំណាំមើលនៅកន្លែងឯកៈហើយនឹងអញ្ញៈហ្នឹងមានពាក្យថាកុសលមូលេនៈនៅខាងមុខអញ្ចឹងញោមហ៎ កណាទេ កុសលមូលេនៈគ្រប់ទាំងអស់ណាគ្រប់ន័យ មូលេនៈ ហើយកុសលមូលេនៈហ្នឹងប្រែថាជាមួយនឹង កុសលមូលនេះណាជាមួយនឹងកុសលមូលកុសលមូលេអ្នកណាដល់អញ្ញមញ្ញៈមានដូចគ្នាញោមណានេះអញ្ញមញ្ញៈណាកុសលមូលេអ្នកទាំងអស់ទាំង4ន័យអញ្ចឹងញោមសង្កេតមើលទៅអត់អីពិបាកទេណាដែលហ្នឹងហើយដល់ពេលឯកញោមដាក់ឯកមកណាដាក់ឯកមូលយមកៈញោមដាក់ឯកមកឯកមូលាឯកមូលមូលាឯកមូលកាឯកមូលមូលកានៅខាងមុខហ្នឹងកុសលមូលេអ្នកដល់អញ្ញមញ្ញៈដូចគ្នាញោមណាអញ្ញមញ្ញៈមូលាអញ្ញមញ្ញៈមូលមូលាអញ្ញមញ្ញៈមូលកាអញ្ញមញ្ញៈមូលមូលកាប៉ុណ្ណឹងបន្តិចឲ្យចាំទៅញោមណាបានរៀនទៅសប្បាយញោម លោកម្ចាស់អាពាក្យប្រែនៃទាំង4ហ្នឹងអាហ្នឹងចេះហើយនេះអាទំព័រ10នេះទៀនកណាដូចមិនចេះទៀន អត់ចេះបន្តិចញោមឯងចង់ចេះអីមិនបើអត់ទាន់បន្តិចហ្នឹងមិនចេះ ចង់និយាយថាអញ្ចេះទៀន នេះបើញោមឧទាហរណ៍ចេះញោមឧទាហរណ៍ថាបើញោមយកអាទំព័រនៃទាំង4ខាងលើហ្នឹងហើយញោមគ្រាន់បញ្ចូលមកនេះជើងថាឈ្មោះថាកុសលមូលឈ្មោះថាមូលដែលជាកុសលមូលមានមូលដែលជាកុសលមានមូលដែលជាកុសលមូលអាហ្នឹងយើងតែងជាភាសាខ្មែរអញ្ចឹងញោមដាក់បល័យបញ្ចូលមកដាក់កុសលនៅមុខមកហើយដាក់មូលាមូលៈមូលាមូលកាមូលៈមូលកាមកប៉ុណ្ណឹងតា ណា អត់មានអីថាយើងអត់តន់ទិញអីចេះទេញោមណាដល់យើងមើលទៅយើងមើលទៅយល់អស់យល់ដឹងក្បួនមើលពីណាទៅណាទិញមិនអីមិនអញ្ចឹងមើលទៅទិញទៅចេះ កណាហើយចុះលោកម្ចាស់អាកតុយនេះទិញអត់នេះអង្គធរអនុឡោមបរិពុច្ឆា អូឥឡូវចេះសិនកុំអាលយកឡៃណាអីអាត្មាឲ្យធ្វើអីឡៃណាទិញឡៃណាញោមយកឡៃហ្នឹងសិនកុំអាលទៅឡៃផ្សេង អូកណា ឥឡូវយើងមើលនៅទំព័រទី10ហ្នឹងញោមទិញមកណាទិញទំព័រទី10ហ្នឹងបល័យពាក្យប្រែចឹងហើយអនុបរិប្រយោលអាហ្នឹងយើងគេហៅថាអនុឡោមពុច្ឆាហ្នឹងជាបរិពុណបញ្ហាសរូបទស្សនវិសុជនាដែលមានវិភាំងដោយប្រយោលណាអានេះសេកាត់អានេះមិនតិចទេណាហើយបដិឡោមពុច្ឆាហ្នឹងឆ្លើយថាអមន្តាក៏នេះមានអនុឡោមឆ្លើយថាអមន្តាបដិឡោមបរិពុណបញ្ហាសរូបទស្សនវិសុជនាដែលមានវិភាំងដោយត្រង់អាហ្នឹងទុកបាច់ទិញក៏បានដែរញោមក្នុងពណ៌នេះណាក្នុងពណ៌លឿងៗនេះអញ្ចឹងយើងចាប់ផ្ដើមយកបល័យពាក្យប្រែហើយយកអង្គធម៌ញោមណានេះឥឡូវយើងមើលណានៃទី1ណានេះកុសលមូលាយើងប្រែថាឈ្មោះថាកុសលមូលអង្គធម៌បានដល់ញោមអង្គធម៌ណាអង្គធម៌បានដល់កុសលមូល3កុសលមូលមូលាអានេះមានមូលមូលាមានមូលពីរដងណាឈ្មោះថាមូលដែលជាកុសលមូលអង្គធម៌បានដល់កុសលមូល3ចឹងបានន័យថានៃទាំងពីរហ្នឹងអង្គធម៌ដូចគ្នាញោមណាឃើញមកដាក់ពណ៌ខាងក្រោយហ្នឹងពណ៌ប្រផេះ ណាយល់ហើយទៀន ពណ៌ហ្នឹងអង្គធម៌ដូចគ្នាណាពណ៌ចឹងពេលដល់ពេលញោមទិញសរុបយកក៏បានដែរណាកុំបាច់ថាច្រើនដងញោមទិញនេះឡើយនេះណាថាកុសលមូលាឈ្មោះថាកុសលមូលកុសលមូលមូលាឈ្មោះថាមូលដែលជាកុសលមូលហើយបានមកអង្គធម៌បានដល់កុសលមូល3តែអង្គធម៌ហ្នឹងណាញោមណាកុសលមូលមានអង្គធម៌របស់កុសលមូល3ហ្នឹងបានដល់អីគេញោម អលោភៈ លោភៈអទោសៈមោហៈ អលោភៈអទោសៈណា មោហៈណា មោហៈគឺតួបញ្ញាណាហ្នឹងចេតសិកឬក៏ចិត្ត ចេតសិកគុណចាស់គ្រូ ចេតសិកនេះណាញោមនេះណាអលោភៈអទោសៈ មោហៈ បញ្ញន្ទ្រីបញ្ញាគឺអមោហៈណា កណា អូយើងហៅថាហេតុក៏បានហៅថាមូលក៏ បាន ហើយចិត្តហ្នឹងជាសោចេតសិកហ្នឹងជាសោភណៈចេតសិក ចឹងយកខណៈពេលដែលប្រកបជាមួយនឹងកុ កុសល កុសលនេះញោមនេះអញ្ចឹងយើងមើលនេះណានេះប្រកបក្នុងមហាកុសលញាណវប្បយុទ្ធមានហេតុប៉ុន្មានហ្នឹង ហេតុពីរគុណចាស់គ្រូ ហេតុ2អលោភៈ អទោសៈ ទោសៈប្រកបក្នុងមហាកុសលញាណសម្បយុទ្ធ អូ 4ដួងនេះមានហេតុ ហេតុ3គុណចាស់ ហេតុ3ថែមបញ្ញាមកមួយទៀតណាអមោហៈហេតុណាចាបើសិននៅក្នុងរូបាវចរកុសលវិញមានហេតុប៉ុន្មាន រូបាវចរកុសលហេតុ3ដែរគុណចាស់ 3អលោភៈ អទោ អទោសៈអមោហៈ មោហៈ អានេះចិត្តញោមណាហើយទៅពេលហេតុហ្នឹងជាតួចេតសិកកើតក្នុងចិត្តហ្នឹង ណា អរូបាវចរៈកុសល4ដួងនេះមានហេតុប៉ុន្មានមាន ហេតុ មូលប៉ុន្មាន 3អូហេតុអូពេក មាន ហេតុ ហេតុ 3ដែរ មូល គុណចាស់ 3ដូចគ្នាអលោភៈអទោសៈអមោហៈក្នុងលោកកតរៈលោកកតរៈកុសល គឺមគ្គមានហេតុប៉ុន្មាន ហេតុ3ដែរគុណចាស់ ហេតុ3ដែរព្រោះអញ្ចឹងហើយញោមចំណាំមើលណាព្រោះចំណាំមើលថាបល័យថាកុសលមូលាខ្មែរយើងប្រែថាឈ្មោះថាកុសលមូលតែហ្នឹងណាចាហ្នឹងគឺសំដៅយកតួកុសលមូល3គឺអលោភៈអទោសៈអមោហៈទោះបីជាប្រើពាក្យថាឈ្មោះថាមូលដែលជាកុសលមូលក៏នៅតែដដែលហ្នឹងមិនចឹងញោមហ្នឹងឈ្មោះថាមូលដែលជាកុសលមូលហើយឈ្មោះថាកុសលមូលហ្នឹងហើយកុសលមូលឈ្មោះថាមូលដែលជាកុសលមូលហ្នឹងហើយមូលដែលជាកុសលមូលឃើញទេអញ្ចឹងគ្រាន់តែប្រើពាក្យខុសគ្នាអញ្ចឹងតែអត្ថន័យអង្គធម៌តែមួយឯងញោមអញ្ចឹងមូលៈនៃមូលៈនៃអង្គធម៌ដូចគ្នាអញ្ចឹងយើងគ្រាន់តែឃើញបល័យថាកុសលមូលាឬកុសលមូលៈមូលាអង្គធម៌គឺកុសលមូល3ខ្មែរយើងថាឈ្មោះថាកុសលមូលឈ្មោះថាមូលដែលជាកុសលមូលឬក៏ហៅថាកុសលមូលហៅថាមូលដែលជាកុសលមូលឈ្មោះថាក៏បានហៅថាក៏បានអត់បញ្ហាទេណាអត្ថន័យតែមួយទេភាសាខ្មែរយើង កណា ក៏ហ្នឹងញោមទិញហ្នឹងទៅមិនញោមចេះរកអង្គធម៌ហើយមានប្រយោជន៍ញោមទិញសដៃយកបល័យមកហើយមានអង្គធម៌មកដាក់អញ្ចឹងណាហើយបល័យដែលញោមទិញហ្នឹងគឺមកពីបីដកអញ្ចឹងល្អណាបងជាពុទ្ធវចនៈណាហើយយើងចេះបល័យហ្នឹងហើយចេះប្រែហើយដឹងសភាវៈដែលលោកសំដៅយកគឺអង្គធម៌ណាអង្គធម៌គឺអ្វីដែលសំដៅដល់ហ្នឹងញោមចឹងឯងអង្គធម៌ញោមគិតថាអង្គធម៌ហ្នឹងអីគេអ្នកខ្លះដឹងអង្គធម៌ដឹងអីទេអញ្ចឹងឯងព្រោះអង្គធម៌គឺអ្វីដែលសំដៅដល់ហ្នឹងក៏ណាចុះនៅមួយវគ្គទៀតនេះញោមណានេះមួយវគ្គទៀតនេះមូលយមកៈហ្នឹងទៅពីរន័យឡើយអញ្ចឹងឯងណានេះមូលកណ័យមូលកណ័យពីរទៀតនេះអាត្មាដាក់ពណ៌នេះណាពណ៌ក្រហមនេះពណ៌ផ្កាឈូកហ្នឹងចូលគ្នាជាមួយនឹងឯកមូលយមកៈអញ្ចឹងកុសលនេះណាឡើយនេះណាកុសលមូលកាមានមូលញោមស្ដាប់សិនញោមកុំអាននិយាយមានមូលដែលជាកុសលនេះយើងមិនដាក់មូលមកញោមណាមិនដាក់មូលមកទេមិនភ្លេចទេណាគឺអត់ដាក់ទេក៏មានមូលដែលជាកុសលកុសលមូលមូលកាមានមូលដែលជាកុសលលមូលអានេះមានមូលពីរអញ្ចឹងមានខាងក្រោយនេះមានមូលមួយណាប៉ុណ្ណឹងណាបងអញ្ចឹងពាក្យថាមានមូលដែលជាកុសលស្អីគេធម៌អីគេមានមូលដែលជាកុសលបងគឺកុសលចិត្ត21ចេតសិក38កុសលចិត្តចរូប17ហ្នឹងឯងបងគុណចាស់កណាសុំសួរបន្តិចព្រោះត្រង់ឃើញកុសលមូលកាហ្នឹងកុសលៈអានបល័យកុសលៈកុំកុសលកុសលៈមូលកាហ្នឹងគឺណែមានណែនេះគុណចាស់ឃើញឲ្យតែមានមូលកាហ្នឹងគឺភ្លេចទៀតហើយគុណចាស់ ចឹងចាំសិនណាតើនឹកឃើញគ្រូសិនណាចាំមកសួរ មិញនឹកឃើញហ្នឹងគុណចាស់ចាស់។ ណាអញ្ចឹងសម្គាល់មើលអញ្ចឹងទៅញោមអត់មានបញ្ហាទេសភៅមានអីមានបាយសេទេណាណា ណា គាត់សង្កេតមើលអញ្ចឹងទៅហើយញោមគូសរបស់ញោមចំណាំមិញមិញហ្នឹងរឿងរបស់ញោមទៅណាសភៅរបស់ញោមហើយ ណា អញ្ចឹងមូលណាមូលយមកៈហ្នឹងនៅកន្លែងមូលកណីមូលកាហ្នឹងនិងមូលកណីហ្នឹងណាមូលកាហ្នឹងកន្លែងហ្នឹងអង្គធម៌ដូចគ្នាជាមួយនឹងឯកមូលយមកៈដែរញោមមើលណាបង ណា អញ្ចឹងកន្លែងហ្នឹងហើយបានមកកន្លែងនេះណានេះឯកមូលយមកៈនេះបងកុសលមូលេនឯកមូលា មានមូលតែមួយ ជាមួយនឹងកុសលមូល មានមូលតែមួយនេះមួយឯកមូលាហ្នឹងណាប្រែពីក្រោយមកណាបល័យ ណា ណា កុសលមូលេនឯកមូលមូលា មានមូលដែលជាមូលតែមួយនេះណាបងមានមូលដែលជាមូលតែមួយ ជាមួយនឹងកុសលមូលនេះជាមួយនឹងកុសលមូលកុសលមូលេនឯកមូលកា មានមូលតែមួយណាជាមួយនឹងកុសលមូលកុសលមូលេនឯកមូលមូលកា មានមូលដែលជាមូលតែមួយ ជាមួយនឹងកុសលមូល ទាំង6ហ្នឹងញោមណាទាំង6ហ្នឹងបានន័យថារបស់មូលយមកៈហ្នឹងពីរន័យនេះញោមយកពីរន័យនេះណាគឺយកមូលកណីមូលកណីហ្នឹងហើយនឹងឯកមូលយមកៈហ្នឹងយកទាំង4ន័យទាំង4ន័យហ្នឹងណាអង្គធម៌ដូចគ្នាទាំងអស់បងគ្រាន់តែខុសបល័យហើយខុសពាក្យប្រែអញ្ចឹងណាញោមអញ្ចឹងទាំង6ហ្នឹងណាយើងរាប់ទៅ6ឯងញោមមើលឡើងអាត្មាដាក់នេះ00ហ្នឹងណា6ឯង 6លោកចាស់ 6ហ្នឹងអង្គធម៌ដូច ដូច គ្នាដល់ពេល2ខាងលើនេះអង្គធម៌ដូចគ្នានេះអញ្ចឹងណា អូ នេះឡើយនេះណាអង្គធម៌នេះដូចគ្នាអង្គធម៌គឺកុសលមូល3ដល់ពេលពណ៌ផ្កាឈូកនេះណាពណ៌អញ្ចឹង6នេះណាពណ៌យកនេះ2ហើយបូកជាមួយនឹងឯកៈហ្នឹង4ទៀត6ហ្នឹងអង្គធម៌ដូចគ្នាទាំងអស់អញ្ចឹងអត់មានអីបាក់ចាំទេណាពណ៌អង្គធម៌បានដល់កុសលចិត្ត21ចេតសិក38កុសលចិត្តជារូប17អាហ្នឹងចាំអធិប្បាយបន្ថែមទៀតញោមណាឥឡូវគ្រាន់ដឹងប៉ុណ្្នឹងសិន ណា អញ្ចឹងញោមទិញអង្គធម៌ទិញនឹង6ហ្នឹងណាបល័យប្រែបល័យប្រែបល័យប្រែដល់គ្រប់មកដល់ក្រោយនេះហើយបានញោមថាអង្គធម៌បានដល់កុសលចិត្ត21ចេតសិក38កុសលចិត្តជារូប17តើអត់ញោមហ្នឹង ទាន់ទៀត ទាន់លោកគ្រូ ញោមគិតពិចារណាមើលណាភាសាខ្មែរយើង មានមូលដែលជាកុសលនេះកុសលក៏មានមូលដែលជាកុសលក៏ចេតសិកក៏មានមូលដែលជាកុសលរូបដែលកើតពីកុសលណាក៏មានមូលដែលជាកុសលបង ទៅយកមកផង ហ្នឹងហើយបងហើយដល់ពេលមានមូលដែលជាកុសលមូលក៏សំដៅយកអញ្ចឹងដូចគ្នាឃើញទេអញ្ចឹងញោមពិចារណាមើលពាក្យហ្នឹងអញ្ចឹងណាហើយចាំពេលរៀនមួយៗទៅមកបញ្ជាក់មួយៗបន្ថែមទៀតមានមូលតែមួយជាមួយនឹងកុសលមូលក៏នឹងដែរណាចាំបរិសិក្តីពេលដល់ឡើងមេរៀនញោមណាឥឡូវហ្នឹងគាត់ឲ្យញោមណែនាំឲ្យញោមបន្តិចសិនមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលមានមូលតែមួយជាមួយនឹងកុសលមូលមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលដូចគ្នាទាំងអស់អញ្ចឹងស្រួលចាំហ្នឹងនឹងមួយវគ្គហ្នឹងណាក៏ លោកចាស់ ហើយរួចពីក៏ 17ហ្នឹងអាហ្នឹងកុសលអីគេលោកគ្រូ ចិត្តជារូបរូបកើតពីកុសល រូបកើតពីកុសលកណាអត់ស្គាល់ហ្នឹងចាស់គ្រូ ហើយរៀនដល់បរិច្ឆេទទីប៉ុន្មានហើយក ណារៀនដល់បរិច្ឆេទទី5 រាប់មហាកុសល បានរៀនរូបនៅលោកគ្រូនៅអត់ទាន់បានរៀនរូបទេ ណា នៅលោកគ្រូ អញ្ចឹងរៀនដល់បរិច្ឆេទទី5ហើយអត់ទាន់បានរៀនរូបគួរតែរៀនរូបមុនណាព្រោះគេរៀនចិត្តចេតសិករូប ចិត្តចេតសិករូបហ្នឹងបរិច្ឆេទទី1ទី2ទី6បងអញ្ចឹងណាតែមិនអីទេបងតោងសំសំបងហ្នឹងទុកហ្នឹងសិនណាចាំអធិប្បាយតាមក្រោយគង់ដល់ដែរ ណា ឥឡូវយើងមកមើលអញ្ញមញ្ញមូលយមកៈបងអញ្ចឹងអញ្ញមញ្ញមូលយមកៈហ្នឹងទាំង4ន័យហ្នឹងអង្គធម៌ដូចតែគ្នាទាំងអស់បងអង្គធម៌ហ្នឹងគឺកុសលមូល3 កណា ឃើញទេ នេះលោកដាក់កណា ហ្នឹងណាគឺកុសលមូលេនៈអញ្ញមញ្ញមូលាឈ្មោះថាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលមូល3កុសលមូលេនៈអញ្ញមញ្ញមូលមូលាឈ្មោះថាមូលដែលឈ្មោះថាមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលមូល3កុសលមូលេនៈអញ្ញមញ្ញមូលកាមានមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលមូល3កុសលមូលេនៈអញ្ញមញ្ញមូលមូលកាមានមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលមូល3អញ្ចឹងពេលដែលញោមទិញញោមអង្គធម៌ញោមសរុបយកចុងក្រោយម្ដងណាញោមទិញកុសលមូលេនៈអញ្ញមញ្ញមូលាប្រែមកហើយមករហូតដល់យកចុងក្រោយនេះណានេះដល់មកចុងក្រោយនេះណានេះមានមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលចាំសរុបទាំង4ន័យហ្នឹងប្រាប់ថាអង្គធម៌បានដល់កុសលមូល3តោះនេះញោមទិញតែប៉ុណ្្នឹងបានហើយបាញ់ទិញអីច្រើនទេណារៀនចាប់អាហ្នឹងចាំយើងនឹងទិញអាផ្សេងទៀតអកុសលអីចឹងណាស្រាលស្រាលទេញោមបែបដូចគ្នាទេយើងទៅរៀនអកុសលញោមដាក់អក្សរអមកពីមុខមួយមកចប់ហើយអញ្ចឹងណាព្រោះគ្រាន់តែអង្គធម៌ផ្សេងគ្នាទេ កណាលោកគ្រូ ចឹងអា4ខាងក្រោមនឹងដូចអាលើ2នោះហ่ะលោកចាស់គ្រូ ដូចតែអត់ដូច អង្គធម៌ដូចគ្នាគុណចាស់គ្រូ ដូចតែអត់ដូចទេ ដូចតែលោក កាឈូពណ៌កាឈូកាឈូអង្គថតដូចគ្នាខៀវអង្គថតដូច ខៀវ ដូចតែអត់ដូចចាំដល់ចាំអធិប្បាយឲ្យញោមក ណា កណា អង្គធម៌មើលឃើញលេខឈ្មោះអញ្ចឹងដូចតែដល់សភាវៈអត់ដូចទេ អត់ដូចទេ អត់ដូចណា ព្រោះអញ្ចឹងទំព័រទី10ហ្នឹងណាញោមនាំគ្នាទិញរបស់ញោមទៅណាទិញឲ្យតល់ក្រោមអញ្ចឹងហើយអឺញោមសូត្ររំលឹកទៅរំលឹកមកអញ្ចឹងទៅណាព្រោះដូចកូនសិស្សនៅក្រុមដែលទៅរៀនមួយអាត្មាថ្ងៃសៅរ៍ថ្ងៃអាទិត្យនៅសាលាអាត្មាបរៀនហ្នឹងនៅសាលាផ្ទះយមកៈបងអញ្ចឹងនាំគ្នាសូត្រឲ្យអាត្មាស្ដាប់អញ្ចឹងពេលអាត្មាឆាន់អញ្ចឹងទៅនាំគ្នាមកសូត្របងមកសូត្របាលីប្រែអង្គធម៌អីអញ្ចឹងណាសូត្រអញ្ចឹងទៅគាត់មានគ្នាច្រើនអញ្ចឹងគាត់មិនច្រើនហ្មងទេតែគាត់មានគ្នាញោមមានគ្នាមកអញ្ចឹងទៅគាត់មានកម្លាំងចិត្តដើម្បីនាំគ្នាមកនាំគ្នាសូត្រហើយនាំគ្នាទិញប៉ុណ្ណាំងប្រជែងប្រដេញគ្នាអញ្ចឹងណាបងអញ្ចឹងធ្វើឲ្យសប្បាយណាមានកម្លាំងចិត្តក្នុងការបន្ទិញទ្រទ្រង់ចាំអញ្ចឹងណា ណា បើកណាមហានទិញអ្នកឯងចាំជាង តាំងទៀតហ่ะទិញម្នាក់ឯងហ្នឹងឲ្យចាំសិនហើយយកមកសូត្រមួយគ្នាឲ្យគ្រូស្ដាប់ហ្នឹងឯងគេមិនឲ្យទិញម្ដងទាំងអស់គ្នាទេខ្ញុំសង្ស័យអត់ដែលរៀនអត់ដែលចូលសាលាសង្ស័យមើលទៅនេះ កណាចូលលោកគ្រូឲ្យទិញរួមគ្នាដែរបើកណា រៀននៅសាលាណា កណា ទៅរៀននៅសាលាណា កណាសាលាផ្លូវលោកទៀតណាផ្លូវលោក អត់ទេប្រសក់ហ្នឹងឯផ្លូវលោកឯផ្លូវធម៌ហ្នឹង បញ្ញាសា បញ្ញាសា រៀនបញ្ញាសា ផ្លូវលោកបាក់ទូកទៀតផ្លូវលោកបាក់ទូក អត់ទេគេមិនសួរផ្លូវលោករៀនធម៌ទៅសួរផ្លូវលោកទៅអី អញ្ចឹងបាក់បញ្ញាសាទៀត រៀនបញ្ញាសារៀននៅណានៅពេលណា កណារៀន ប្រហែលឆ្នាំហើយតាមមើលអញ្ចឹងហ៎ ណាមុនកូវីដទៀត2018 2017 អញ្ចឹងបើរៀនមកយូរអញ្ចឹងហ្នឹងគួរតែចេះច្រើនណាស់នេះ មិនអត់ចេះផង ហ្នឹងហើយរៀនអត់ អត់គេហៅថារៀនអត់មានគេហៅអីគេអត់មានក្រសួងអប់រំ ម្ចាស់គ្រូកណាសូមឱកាសសួរទៀតម្ចាស់ចាស់គ្រូចិត្តតច្ចរូបឃើញមាន15អានោះឡើងដល់17ស្អីគេ វារាប់យកឧបច្ចយសន្តតិចតានិចតាបញ្ចូលមកគ្នា ឧបច្ចយៈនិងសន្តតិអរកណាអរគុណម្ចាស់ លក្ខណៈរូប4រូប2ឧបច្ចយសន្តតិ ហ្នឹងយកអញ្ចឹងសិនទៅណាចាំអធិប្បាយឲ្យដល់រៀនដល់ហើយហ្នឹងអធិប្បាយមួយមួយទៅឲ្យទាំងអស់ហ្នឹងញោមតែគាត់ឡោប្រាប់វិធីឲ្យញោមទិញអញ្ចឹងទាំងអស់យមកៈមាន3ត្រូវអត់ទេញោមនេះយមកៈកន្លែងនេះណាមិនយមកៈ10នោះណាយមកៈនេះ3អញ្ចឹងហ៎ ណា នេះមានមូលអេអញអញ្ចឹងហ៎ ណា មួយមួយមានប៉ុន្មានញោមមួយមួយមានប៉ុន្មានន័យ មាន4ន័យគុណចាស់ 4 គ្រូ ន័យអញ្ចឹង4 3ដង 12 12 12បែងចែកជា3ក្រុមញោមណាបែងចែក10 12ហ្នឹងណា2 6 4 កដាល6កង4 2 6 4អញ្ចឹងណាញោម 2 6 អចែកជា3ឈុតអញ្ចឹងអង្គធម៌ដោយសារចែកតាមអង្គធម៌ណា 4ណា បាទនេះ2 6 4ហ្នឹងហើយបងញោមញោមមួយមួយអាត្មាឮសូរគាត់រៀនឡើងចង់ខ្លាចញោមមួយមួយញោមកូនសិស្សខ្លះគាត់ថាគាត់រៀនមកជិត20ឆ្នាំហើយអាត្មាគាត់ឮសូរអញ្ចឹងចង់ខ្លាចហ្មងណារៀនច្រើនមកហើយតែអត់ថាអត់បន្ទោសឬក៏ថាមិនអត់បានទេញោមដោយសារយើងនៅស្រុកយើងនឹងវាអញ្ចឹងណាវាអញ្ចឹងបានន័យថាអត់មានអីរៀនឲ្យត្រឹមត្រូវបងដូចនៅអាត្មាទៅរៀននៅស្រុកគេនោះរៀនតែ7ឆ្នាំកន្លះចប់ហ្មងហ្នឹងអភិធម្មដែលមានក្នុងកម្មវិធីរបស់គេអញ្ចឹងរៀនដូចរៀនមានថ្នាក់ទៅតាមលំដាប់លំដោយអញ្ចឹងហ្មងញោមរៀនមានប្រឡងមានអីទៅតាមហូហែអញ្ចឹងហ្មងអត់រៀននេះតិចនោះតិចហើយខាតពេលច្រើនទេញោមរៀនទៅ direct អញ្ចឹងហ្មងហើយនៅស្រុកខ្មែរយើងកាពីក៏ខ្សោយដែរញោមអត់សូវមានអ្នកចេះកាពីណា ម្ចាស់គ្រូពេលរៀននឹងចេះទៀតដល់ពេលឈប់ទៅប្រគិនម្ចាស់គ្រូវិញឯងទៀត អត់ទេតែចេះហើយអត់ភ្លេចទេញោមបញ្ញាកើតឡើងហើយអាចយល់បានណាពេលនឹងឯងប្រើតែសញ្ញាចងចាំទៅអត់យល់ណាដល់អត់យល់ទៅហើយអត់ប្រើវិរិយៈក្នុងការព្យាយាមរំលឹកអីចឹងទៅសញ្ញានឹងវាចាំច្បោកច្បល់ឆាត់ភ្លេច អូលោកម្ចាស់សិតតារំលឹកណាទៀតណាបាទអញ្ចឹងលោកម្ចាស់អត់ភ្លេច ភ្លេចមិនអត់ភ្លេចទេញោមតែគ្រាន់ថាវារំលឹកទៅវាចាំបានយូរអញ្ចឹងណាហើយយើងយកមកប្រើអញ្ចឹងទៅហ្នឹងហើយចាំបើអត់បានបរៀនអត់បានអីក៏វាភ្លេចដែរមិនថាចាំបានទាំងអស់ទេញោមសំខាន់យើងយកមករៀនយកមកគិតអញ្ចឹងហើយញោមគិតអញ្ចឹងណាញោមរៀនបរិច្ឆេទមកហ្នឹងញោមបានចំណេះដឹងផ្នែកខាងអភិធម្មហ្នឹងមកចំណែកហើយណាតែកុំភ្លេចយកមករៀនគម្ពីរអញ្ចឹងញោមណាធ្វើឲ្យញោមបានសន្សំបញ្ញាហ្នឹងច្រើនហូរហែមកជីវិតញោមណាបាទជីវិតញោមដែលនៅសល់ហ្នឹងប្រើពេលវេលាដែលនៅសល់ហ្នឹងរៀនតែគម្ពីរទៅណាសប្បាយណាញោមម្នាក់ម្នាក់ អត់ចេះទៀត អត់ហើយបើញោមចេះហើយញោមមករៀនធ្វើអី កណាត្រូវហើយទៀត បើចេះហើយមកបរៀននោះរៀនខ្លាចអត់ចេះអត់ចេះហ្នឹងហើយបានរៀនហ្នឹងញោមពិបាកអីមកម៉េច លោកចាស់គ្រូកណាឆ្ងល់កន្លែងលោកគ្រូថាមិញថាមានសង្ឃដីកាថា2 6 4ហ្នឹងយល់ថាម៉េចលោកគ្រូកន្លែងម៉េចហ៎ 2 6 4ចាត់ជាក្រុមអង្គធម៌នេះទាំងអស់មានយមកៈ3ហ្នឹងវាមានមួយមួយហ្នឹងមាន4ន័យអញ្ចឹងឯងញោមនេះ4ន័យឃើញទេ4ន័យ មួយ4ន័យ នេះក៏4ន័យក្រោមនេះក៏4ន័យទាំងអស់អញ្ចឹងឯង ណា ទាំងអស់ស្មើ12ន័យត្រូវអត់ ណា ហើយដល់យើងបែងចែកអង្គធម៌ហ្នឹង2នេះអង្គធម៌មួយក្រុមនេះ2ន័យនេះណានេះ 2ន័យកន្លែងណា 1 2នេះឃើញពណ៌ហ្នឹងអត់ អមូលៈមូលា នេះមើលតែពណ៌ហ្នឹងទៅឃើញអត់ញោម? អូកណាយល់ មើលពណ៌ដូចគ្នាចា នេះ កណាយល់ហើយ ហ្នឹង2ហើយដល់ពេលក្រោមនេះញោមមើលនេះរាប់មើលមិន6នេះ1 2 3 4 5 6មកក្រុមនេះអង្គធនតែមកក្រុមនេះអង្គធននេះឃើញទេ កណាលោកគ្រូ ទៀត 2 ដល់ក្រោមនេះនេះ4នេះឃើញទេ4នៃនេះអង្គធនតែមកក្រុមដែរនេះ កណាយល់ទៀត អញ្ចឹងគេបែងចែកអង្គធនហ្នឹងទៅជា3ក្រុមណាហ្នឹងហើយតែកុំបែងចែកជា2ក្រុមថាងឥឡូវនេះកុសលមូល3អាក្រោមកុសលមូល3ដូចគ្នាហ្នឹងធ្វើពីរក្រុមហ្មងអត់បានទេណាដូចក៏ដូចទៅតែចម្លើយឬក៏សភាវធម៌អត់ដូចគ្នាទេញោមដូចតែចេញលេខចឹងមកដូចចាំយើងរៀនទៅខុសគ្នាអត់ដូចគ្នាទេ ខ្ញុំកណាបានសភៅមកកណាមើលអើយដេញយល់សោះហើយកណាយល់ថានេះពាក្យប្រែ4ន័យហ្នឹងឯងដល់ពេលអាទី10ហ្នឹងកណាអត់យល់ទេទំលោកម្ចាស់គ្រូបញ្យល់មិញទៅបានទិញទៀតហើយទៀនកណាសូមអរគុណ អូ តាមពិត មើលតែ មើល កន្លែងណាដែលយើងរៀនហ្នឹងណាញោមកុំអាលទៅមើលកន្លែងណាយើងអត់ទាន់រៀនពួកអី កណា ការរៀបរៀងសៀវភៅហ្នឹងអញ្ចឹងទៅជួនកាលអាត្មារៀបរៀងមកអាត្មាដឹងកន្លែងណាមិនអញ្ចឹងអឺអធិប្បាយឲ្យញោមទៅបានញោមយល់អស់តែបើញោមទៅកន្លែងខ្លះញោមអាចមើលទៅយល់លើខ្លួនឯងក៏មានដែរអត់បាអីម៉ានទេតែរៀនកន្លែងណាហើយញោមមើលកន្លែងហ្នឹងរៀនកន្លែងណាមើលកន្លែងហ្នឹងតើបើមានពេលច្រើនកន្លែងដែលយើងរៀនយល់អស់ហើយចាំអស់ហើយចាំយើងមើលទៅមុខទៀតអញ្ចឹងណាកុំចង់សមុកកុំចង់បានច្រើនតែបានច្រើនហ្នឹងអាលេងអាឡងហ្នឹងញោមឲ្យណែនបែរហ្មងណាចំណេះដឹងហ្នឹងឲ្យច្បាស់លាស់ណា កណា កណាសូមឱកាសម្ចាស់គ្រូកណានមស្ការថ្វាយគុំកណាចង់សួរពីន័យរបស់យមកៈហ្នឹងបានន័យថាម៉េចកណាអត់យល់លោកចង់និយាយពីអីគេ មកតាំងពីដើមមកគេអធិប្បាយអស់ហើយញោមអត់បានមកអញ្ចឹង កណាទៅចូលចាស់គ្រូ អញ្ចឹងនេះតែមើលញោមមានសភៅអត់ទេ កណាទៅបានមកហើយចាស់ ណែអញ្ចឹងបើមើលសភៅនៅទំព័រទីដំបូងនេះ កណា ទំព័រទី1ណាញោមបើមើលឃើញហើយ កណា ហ្នឹងហើយមើលតាមហ្នឹងបងទី1មករហូតទៅដល់ទី2ណានេះបងហ្នឹងអត្ថន័យរបស់ពាក្យថាយមកៈណាមានន័យថាម៉េចហ្នឹងហើយក ណាអរគុណ បង ចាស់គ្រូកណាសូមឱកាសបន្តិចទៀត slide ហ្នឹងអាចចាក់សារឡើងវិញមើលបានតែលោកចាស់ បានពេលដែលហើយហ្នឹងបានតម្លាក់ដាក់ចូលក្នុង YouTube អញ្ចឹងអាចត្រឡប់មកមើលវិញបាន ចូលក្នុង YouTube ហ៎លោកចាស់ បង លោកម្ចាស់ YouTube ឈ្មោះអីគេវាយឈ្មោះអីគេបានចេញ វាយឈ្មោះយមកៈហ្នឹងឃើញហើយញោមឯងនៅក្រុមអីគេនៅក្នុងក្រុមណាដាក់ក្នុងក្រុមតម្លាក់ចូលក្នុងក្រុមអត់មានក្រុមទេ អត់មានហងចាស់គ្រូ អញ្ចឹងបើចូលក្នុងក្រុមណាមានក្រុមគេចូលក្នុងក្រុម ក្រុមមិនសុខីក្រុមឡាញពឹងអស់អូន ក្រុមឡាញ ក្រុម Telegram ឬក៏ក្រុមឡាញអញ្ចឹងណាក្រុមណាក្រុមហ្នឹងទៅបង ក្រុមឡាញមានចាស់គ្រូ ក្រុមឡាញគេតម្លាក់ចូលពេលហើយអញ្ចឹងមកតម្លាក់ចូលក្នុងឡាញអញ្ចឹងទៅចុចមើលទៅឃើញហើយដល់ពេលថ្ងៃក្រោយយើងពេលតម្លាក់ទៅខ្ញុំឃើញបើសិនចុចតាមដានហ្នឹងណា follow ហ្នឹង កណា ម្ចាស់ក្រុមមានក្រុម Telegram ដែរទេ ក្រុម Telegram ហ្នឹងមានតែក្រុមរបស់សាលារបស់អាត្មាបរៀននោះព្រោះអត់ក្រុមដែលយើងរៀនហ្នឹងអត់បានបង្កើតក្រុមដែលយើងរៀនហ្នឹងទេព្រោះអីក្រុមហ្នឹងគឺក្រុមរបស់លោកម្ចាស់គ្រូឆោមវិបុលណាអញ្ចឹងទៅលោកមានក្រុមឡាញរបស់លោកព្រោះអាត្មាអត់បានបង្កើតក្រុមអីទេ ណាម្ចាស់គ្រូកាលថ្ងៃពហុមុនដូចអត់ឃើញតន់តម្លាក់ឯម្ចាស់ ទៅកន្លែងខ្លះអាត្មាគិតថាអត់សូវចាំបាច់អីចឹងវាដែរអញ្ចឹងមកអត់តម្លាក់ក៏មានកន្លែងឡានថ្មីចឹងមកតម្លាក់អីចឹងណាបើតាមសំគួរតែដល់មេរៀនដែលយើងរៀននេះតម្លាក់រាល់យើងរៀននេះណាគឺតម្លាក់រាល់ថ្ងៃបើអត់ចោលនេះ អត់ទេម្ចាស់គ្រូថ្ងៃពហុអត់ឃើញតម្លាក់ផងកណាចាំមើល ជួនកាលមកអត់តម្លាក់តែបើសិនមក download ហើយញោមចុចទៅមើលទៅក្នុង list វាជារៀងមក1 2 3 4 5 6 ណានៅក្នុង YouTube មកក្នុង list ទៀតម្ចាស់ទៅដល់លេខ8ទៀត តែអញ្ចឹង ដល់លេខ9ហ្នឹង ហ្នឹងហើយអញ្ចឹងហ្នឹងទុកសិនណារឿងអាហ្នឹងកន្លែងណាដែលមកពិចារណាមើលថាសំគួរនឹងដាក់ចូលអញ្ចឹងមកដាក់អញ្ចឹងទៅណាបើកាលណាអត់មានហ្នឹងបើន័យថាមកអត់ដាក់ញោមចាំអញ្ចឹងណាតែដល់ពេលមេរៀនដែលយើងរៀននេះគឺដាក់រាល់លើកណាចាប់ពីឡូវទៅណាអត់ចោលទេព្រោះដាក់រហូតដោយសារមេរៀននេះវាថ្មីរហូតណាពីមុនហ្នឹងយើងរំលឹកដែរព្រោះ កណាទេ អញ្ចឹងទំព័រទី10ហ្នឹងញោមព្យាយាមចាំបន្តិចឲ្យបានតើណាព្រោះហ្នឹងមានអង្គធម៌មានតិចតិចចឹងឯង ណា ឥឡូវចូលទៅមេរៀនណាព្រោះមកខាងក្រៅមួយទៀតញោមទំព័រទី11នេះក៏ញោមមានពេលបន្តិចក៏ល្អដែរណាបន្តិចចាំទៅឃើញចេះប្រែនេះគេហៅថាវិភាង្គបាលីគឺបាលីដែលជាចម្លើយញោមណាជាចម្លើយដែលយើងយកមកឆ្លើយណាបងចឹងមានពាក្យប្រែឲ្យអង្គធម៌របស់កុសលបទហ្នឹងពេលដែលសួរឲ្យឆ្លើយហ្នឹងមានបាលីថាតៃនេវៈកុសលមូលានិប្រែជាខ្មែរយើងថាអលោភៈអទោសៈអមោហៈតែ3ប៉ុណ្ណោះឈ្មោះថាកុសលមូលហើយនេះកុសលមូលាក៏ឈ្មោះថាកុសលមូលកុសលមូលានិក៏ឈ្មោះថាកុសលមូលឃើញទេញោមតែឲ្យតែចាំន័យនឹងបានទៅដឹងណាប្រែអញ្ចឹងណាយល់ទេហ្នឹងហើយតៃនេវៈហ្នឹងយើងប្រែតាមបាលីថា3ប៉ុណ្ណោះតែ3ណា3ប៉ុណ្ណោះ3ហ្នឹងប្រែយកអង្គធម៌ឯញោមនេះគេប្រែចេញជាអង្គធម៌ណាអ្នកដែលរៀនបាលីឃើញតែតៃនេវៈដឹងតែ3តែមិនដឹង3ហ្នឹង3អីទេបងដល់ពេលយើងមករៀនអភិធម្មឃើញប្រែយកអង្គធម៌ណាហើយដល់អធស្មើហ្នឹងបានឲ្យអង្គធម៌បានដល់បាលីហ្នឹងណាបងតៃនេវៈកុសលមូលានិប្រែជាខ្មែរថាអលោភៈអទោសៈអមោហៈតែ3ប៉ុណ្ណោះឈ្មោះថាកុសលមូលអង្គធម៌បានដល់កុសលមូល3ក៏ហ្នឹងចឹងណាអវសេសាកុសលាធម្មាប្រែថាកុសលធម៌ទាំងឡាយដ៏សេះណាកុសលាធម្មាហ្នឹងកុសលធម៌ទាំងឡាយញោមណាហើយអវសេសាហ្នឹងដ៏សេះញោមស្គាល់ដ៏សេះហ៎ គុណគុណចាស់គ្រូដែលនៅសល់នៅសល់ពីនោះ សេះអំពីកុសលមូល ណា ណាយើងប្រែដែលនៅសល់ក៏បានដែរណា កណា ដល់សេះហ្នឹងគឺដែលនៅសល់ដែលនៅសល់ពីអ្វីដែលពោលហើយហ្នឹងណា ណា ហ្នឹងហើយហើយអង្គធម៌បានដល់កុសលចិត្ត21ចេតសិក35វាកុសលមូល3ហ្នឹងបាលីញោមណាបាលីហ្នឹងចម្លើយហើយដល់ពេលយើងប្រែមកហើយយើងមានអង្គធម៌នៅនឹងស្រាប់បងហើយមានកន្លែងនេះកុសលសមុទ្ឋានំរូបាំងកុសលសមុទ្ឋានំរូបាំងប្រែជាខ្មែរយើងមកអ្នករូបាំងប្រែមុនណារូបណាដែលមានកុសលជាសមុទ្ឋានបានន័យថារូបដែលកើតពីកុសលកុសលនឹងជាហេតុជាទីអាស្រ័យរបស់រូបនឹងអាស្រ័យកុសលកុសលនឹងកើតឡើងបងចឹងអង្គធម៌បានដល់កុសលចិត្តចរូប17ហ្នឹងណាព្រោះមានបាលីហើយប្រែអង្គធម៌នៅនឹងស្រាប់ណាកុសលំប្រែថាកុសលអង្គធម៌បានដល់កុសលចិត្ត21ចេតសិក38នឹងបាលីចម្លើយញោមណាហើយនៅមាននេះតិចទៀតណានេះមូលានិយានិឯកតោឧបច្ចន្តិនេះអានឧបច្ចន្តិញោមណាអ្នកខ្លះក៏អានឧបច្ចន្តិអីក៏ណាវាទៅតាមនឹងទៅណាខ្មែរយើងវារស្តង់ដាដែលថាអានឲ្យចេញដូចគ្នាគ្រប់កន្លែងគ្រប់ខេត្តអត់ដូចទេញោមសំបីគ្រូបាលីដូចគ្នាហ្នឹងក៏នៅតែអានអត់ដូចគ្នាដែរណាបងអញ្ចឹងមូលានិយានិឯកតោឧបច្ចន្តិកុសលមូលានិបងដល់ពេលប្រែជាខ្មែរយើងថាកុសលមូលទាំងឡាយណាកើតឡើងដំណាលគ្នាឯកតោហ្នឹងគ្រាក្នុងគ្រាតែមួយក៏ដំណាលគ្នាហ្នឹងឯងបងកុសលមូលទាំងឡាយនោះនេះប្រែយន័យបងនេះណាកុសលមូលទាំងឡាយណាកើតឡើងដំណាលគ្នាកុសលមូលទាំងឡាយនោះពាក្យប៉ុណ្ណឹងអង្គធម៌បានដល់កុសលមូល3អវសេសាកុសលមូលសហជាតាធម្មាញោមចំណាំមើលណាបាលីបើកាលណាអត់មានជើងតម្រួតទេញោមអានម្ដងមួយម៉ាត់ម្ដងមួយពាក្យម្ដងមួយពាក្យណាអក្សរមួយមួយហ្នឹងអានមួយអក្សរមួយអក្សរអញ្ចឹងណាបងនេះអានអណាអវសេសាកុំអាណាអកុសលៈកុំកុសលណាបាលីអានកុសលៈមូលសហជាតាធម្មាបង ប្រែថាធម៌ទាំងឡាយដែលកើតជាមួយនឹងកុសលមូលដ៏សេះណាធម៌មាននេះធម៌ទាំងឡាយ ព្រោះកុសលមូលសហជាតា ដែលកើតជាមួយនឹងកុសលមូលអវសេសាហ្នឹងប្រែថាដ៏សេះដែលនៅសល់អង្គធម៌បានដល់អធរហ្នឹងអង្គធម៌អានសញ្ញាស្មើអានថាបានដល់កុសលចិត្ត21ចេតសិក35វាកុសលមូល3កុសលចិត្តចរូប17ណាកុសលបត្តិមានតែប៉ុណ្្នឹងឯងញោមណាដែលញោមថនទិញឃើញទេអស់ហើយចូលអកុសលហើយយើងហើយពីហ្នឹងទៅពេលដែលចូលមេរៀនយើងយកកន្លែងហ្នឹងទៅគិតញោមណាកន្លែងហ្នឹងទៅគិតចឹងពីទំព័រហ្នឹងញោមធ្វើម៉េចព្យាយាមរបស់ញោមទៅណាចាំបានញោមរៀនទៅសប្បាយចេះបើញោមចាំអីអត់បានទេអឺរៀនទៅអត់សូវសប្បាយអញ្ចឹងណាបងរៀនយូរៗទៅមិនដឹងអីស្អីពេញអស់លីងបងតាមការពិតទៅរូបបែបក្នុងគម្ពីរហ្នឹងល្អបងគេមានរូបបែបតាមលំដាប់លំដោយទៅហោហែអញ្ចឹងណាដូចជាយើងចុះទៅក្នុងទឹកសមុទ្រអញ្ចឹងញោមមានជំរាលណាជំរាលចុះទៅជ្រៅបន្តិចម្ដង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 អញ្ចឹងណាបងធម៌ក៏អញ្ចឹងដែរញោមណាមានជំរៅបន្តិចម្ដងបន្តិចម្ដងទៅតាមលំដាប់ហោហែអញ្ចឹងចាស់គ្រូកណាសូមឱកាសមិញអាលើនេះអាមូលខាងលើនេះអង្គធម៌នេះចេតសិក38នេះអត់មានវាមូល3នោះចេញទេចាស់គ្រូកណាអត់វាទេអត់វាទេតែខាងក្រោមវាម្ចាស់គ្រូខាងក្រោមណាវាខាងក្រោមមិញចាស់គ្រូនេះផ្សេងគ្នាទេញោមនេះបដៃវិស័យនេះផ្សេងគ្នាមានកន្លែងវានិងមានកន្លែងអត់វាអញ្ចឹងណាតែពេលរៀនទៅមិនឃើញញោមរៀនទៅឃើញអង្គធម៌ហ្មងណាយើងឃើញកណាហេតុអីបានគេវាអាក្រុមនឹងបានវាលើអត់វាទេឥឡូវអធិប្បាយទៅកន្លោអត់ទាន់យល់ដែរញោមកណាម្ចាស់អរគុណទៀតបាទន័យថាចម្លើយគេបែងចែកអង្គធម៌មួយបទនិងអង្គធម៌ពីរបទអញ្ចឹងញោមនេះអង្គធម៌ពីរបទដែលឆ្លើយអ្នកឆ្លើយទៅមុនអញ្ចឹងលោកយកកុសលមូល3បាត់ហើយអញ្ចឹងហ៎អញ្ចឹងដល់កុសលធម៌ទាំងឡាយដល់សេះកុសលធម៌ទាំងឡាយក្រៅពីកុសលមូល3ហ្នឹងអញ្ចឹងมันបានដល់កុសលចិត្ត21និងចេតសិក35វាកុសលមូល3ចេញទៅដោយសារកុសលមូល3ហ្នឹងកាន់យកដោយបល័យខាងលើនេះហើយអញ្ចឹងណាណាចាស់ណាអរគុណទៀតបើអាត្មារៀនណាញោមឃើញសប្បាយណាអាត្មារៀននេះសប្បាយញោមសប្បាយមិនសប្បាយថាឃើញបល័យមួយមួយហ្នឹងចេះប្រែទាំងអស់ហើយលេខប្រែសិតចេញអង្គធម៌ទៀតអញ្ចឹងណាឃើញសប្បាយហ្មងហើយអង្គធម៌បានដល់អីប្រាប់ឡើងអស់ដូចអត់មានម្លងអីទាំងអស់ហ្មងញោមមើលទៅសិតតែល្អខ្លឹមសារគ្រប់ម៉ាត់គ្រប់បល័យហ្នឹងមានអង្គធម៌មានអីបញ្ជាក់នៅហ្នឹងសាច់ស្រេចហ្មងណាមើលទៅសប្បាយញោមមើលទៅអត់សប្បាយមើលទៅបាក់ចិត្តវិញណាកណាបាក់ចិត្តវិញលោកគ្រូរៀនធម៌បាក់ចិត្តណាផងលោកគ្រូមានសភៅហើយមានសភៅអត់អីទេលោកគ្រូខ្ញុំចំណែកខ្ញុំកណាក៏អញ្ចឹងពីទំព័រហ្នឹងញោមណាកុសលបត្តិដែលត្រូវរៀនណាពីទំព័រហ្នឹងណាកណាពីទំព័រហ្នឹងហើយយើងចូលទៅមេរៀនណាអញ្ចឹងពេលវេលាចិត្តអស់ទៀតណាញោមនិយាយនេះនិយាយនោះអញ្ចឹងណាព្រោះចិត្តអស់ហើយអញ្ចឹងចាំស្អែកមកចូលដល់មេរៀនហ្នឹងមកអធិប្បាយកន្លែងហ្នឹងញោមហើយញោមឥឡូវហ្នឹងយល់ខ្លះអត់ខ្លះចឹងអត់ទាន់អីហ្មងទេញោមទិញមានពេលទិញចឹងញោមនាំគ្នាទិញចឹងទៅបងចាំទៅដល់ពេលហ្នឹងចាំបញ្ជាក់មួយមួយហ៎បងនេះនៃមួយមួយមិនចឹងហ៎បញ្ជាក់មកលោកគ្រូពេលវេលាយើងខ្លីពេកណា1ម៉ោងផ្លែនព្រោះអញ្ចឹងសុំពេលញោមមិនបាច់ចាំសុំពេលណាបានន័យថារំលឹកកន្លែងហ្នឹងបន្តិចទៅណាដល់ម៉ោងហើយព្រោះអត់មានម៉ោងអធិប្បាយតទៀតទេអញ្ចឹងយកកន្លែងហ្នឹងហើយញោមអានតាមដែរទៅណាតែញោមបិទសំឡេងហើយញោមអានទៅហើយអាត្មាក៏អានកន្លែងហ្នឹងដែរអញ្ចឹងបាទអាត្មាអានចេញសំឡេងញោមបិទណាពេលញោមអានទៅព្រមគ្នាមួយអាត្មាអញ្ចឹងណាព្រោះទំព័រទី10ញោមណា សៀវភៅជំនួយដាក់កងណាបង កុសលបណ្យេកេចេកុសលាធម្មាពួកធម៌ណាមួយជាកុសលអង្គធម៌បានដល់កុសលចិត្ត21ចេតសិក38បាលីពាក្យប្រែទាំង4ន័យនេះអង្គធម៌បាច់ថាក៏បានដែរខ្ញុំយកម្នេះណាមូលយមកាំងកុសលមូលាឈ្មោះថាកុសលមូលកុសលមូលមូលាឈ្មោះថាមូលដែលជាកុសលមូលអង្គធម៌បានដល់កុសលមូល3កុសលមូលកាមានមូលដែលជាកុសលកុសលមូលកាមានមូលដែលជាកុសលមូលហើយអង្គធម៌កំអាលថាណាយកមកក្រោមសិនណាព្រោះអីដូចគ្នាបាត់គ្នាមកនេះណាឯកមូលយមកាំងកុសលមូលេនាងឯកមូលាមានមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលមូលាមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលកាមានមូលតែមួយជាមួយនឹងកុសលមូលកុសលមូលេនៈឯកមូលមូលកាមានមូលដែលជាមូលតែមួយជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលចិត្ត21ចេតសិក38កុសលចិត្តជារូប17អញ្ញមញ្ញមូលយមកាំងកុសលមូលេនាងឯកអញ្ញមញ្ញមូលាឈ្មោះថាជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនៈអញ្ញមញ្ញមូលមូលាឈ្មោះថាមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនៈអញ្ញមញ្ញមូលកាមានមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលកុសលមូលេនៈអញ្ញមញ្ញមូលមូលកាមានមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងកុសលមូលអង្គធម៌បានដល់កុសលមូល3បានមកទំព័រទី11វិភាំងអានេះអានថាវិភាំងកបាលីពាក្យប្រែអង្គធម៌របស់កុសលបទតៃនេវំកុសលមូលានិងអលោភំអតោសੰអមោហੰតែ3ប៉ុណ្ណោះឈ្មោះថាកុសលមូលអង្គធម៌បានដល់កុសលមូល3អវសេសាកុសលធម្មាកុសលធម៌ទាំងឡាយដ៏សែងអង្គធម៌បានដល់កុសលចិត្ត21ចេតសិក35វាកុសលមូល3កុសលសមុដ្ឋានំរូបាំងរូបដែលមានកុសលជាសមុដ្ឋានអង្គធម៌បានដល់កុសលចិត្តជារូប17កុសលំកុសលអង្គធម៌បានដល់កុសលចិត្ត21ចេតសិក38មូលានិងយានិងឯកតោឧបច្ចន្តិងកុសលមូលានិងកុសលមូលទាំងឡាយណាកើតឡើងដំណាលគ្នាកុសលមូលទាំងឡាយនោះអង្គធម៌បានដល់កុសលមូល3អវសេសាកុសលមូលសហជាតាធម្មាធម៌ទាំងឡាយដែលកើតជាមួយនឹងកុសលមូលដ៏សេះអង្គធម៌បានដល់កុសលចិត្ត21ចេតសិក35វាកុសលមូល3កុសលចិត្តជារូប17តណាញោមយកទៅបើកស្ដាប់យកទៅហាត់បន្តិចទៅណាកណាលោកចាស់គ្រូកណាថ្ងៃហ្នឹងបានអានឹងហើយចាំស្អែកយើងចូលមកមេរៀនខាងក្រោមនេះញោមណាមេរៀនយើងម្លងមកដល់មេរៀនខាងក្រោមទំព័រទីនេះណាញោមនៅទំព័រទី20ណាព្រោះ20នេះអធិប្បាយមួយព្រោះណានៅសល់ពេល3នាទីដែរណាញាតិញោមមកធ្វើឡើយនេះញោមមើលឡើយមិញឃើញទេ2ន័យទាំងអស់មាន10 12ន័យចឹងហ៎ញោមន័យមាន12ត្រូវទេកណាលោកចាស់នេះឃើញទេអញ្ចឹងនេះ2នេះ2 6 4អញ្ចឹងនេះឡើយមិញហ្នឹង ណា ហេតុអីដោយសារអង្គធម៌ដូចគ្នាចម្លើយក៏ដូចគ្នាដែរព្រោះតែគ្រាន់តែខុសន័យខុសអីចឹងណា កណា អូហ្នឹងហើយបានយើងយកធម៌ដែលពាក់ព័ន្ធជាមួយនឹងកុសលហ្នឹងយកមកគិតណាចាំមិនចឹងចាំមកអធិប្បាយទៅព្រោះឲ្យចេញជាតារាងអង្គធម៌ហើយសួរសំណួរមកកន្លែងណាអង្គធម៌គ្រិះយកចឹងណាបង ណា ច ចឹងថ្ងៃហ្នឹងប៉ុណ្្នឹងចាស់ញោមណា កណាអរគុណ កណាសូមអរគុណលោកគុណគុណចាស់គ្រូ កណាអរគុណម្ចាស់គ្រូកណានមស្ការថ្លែងគុំលា ក្រាប ទាំង អង្គគុំលោកចាស់ អរគុណលោកម្ចាស់លោកជំរាបលា ជំរាប គុំលាលោកម្ចាស់ហើយសូមគោរពលា លោកចាស់ ណាថ្លែងបង្គំលាលោកម្ចាស់គ្រូ លាបាទ ថ្លែងបង្គំលា។